Hello បងបងតើបងបងដែលគាត់ចិត្តដល់ថ្ងៃសម្រាលគាត់បានរៀបចំឲ្យបានហើយនៅឥឡូវនេះខ្ញុំរៀបចំហើយបានពីវ៉ាលីបងម៉ាក់មួយបោះកូនមួយហើយថ្ងៃហ្នឹងចង់មកថតវីដេអូថតវីដេអូលេងឯងក៏ប៉ុន្តែតែគ្រាន់ចង់ផុសទុកទៅថ្ងៃក្រោយអញ្ចឹងណាថតវីដេអូបង្ហាញពីបោះម៉ាក់ដែលត្រូវត្រៀមយកទៅពេទ្យមានអីខ្លះហើយបោះកូនមានអីខ្លះអញ្ចឹងណាតោះឥឡូវយើងរៀបចំបើកមើលទាំងអស់គ្នាថានៅខាងក្នុងមានអីគេនិយាយតែវាមុនធ្លាប់តែ unboxing អីវ៉ាន់ខ្លួនឯងឥឡូវមានកូនបើករៀបចំអីវ៉ាន់របស់កូនខ្លួនឯងផងរបស់ខ្លួនឯងផងក៏ប៉ិតរបស់ខ្លួនឯងតាន់តិចគេពីបាលីហ្នឹងមានរបស់កូនចូលក្នុងរបស់ខ្លួនឯងខ្លះអញ្ចឹងមើលទាំងអស់គ្នាថានៅក្នុងហ្នឹងយើងមានធៀមអីគេខ្លះសម្រាប់ទៅពេទ្យសម្រាប់បងបងដែលគាត់សម្រាប់កូនហើយខ្ញុំយកតែអីវ៉ាន់ណាដែលចាំបាច់បង្ហាញជូននេះព្រោះខ្ញុំអត់យកទៅច្រើនដែរអញ្ចឹងណាក៏ប៉ុន្តែអីវ៉ាន់អស់នេះរៀបតាំងពី35សប្តាហ៍ប៉ុន្តែដោយសារអត់តមានអាការៈអីចឹងយើងថតទុកជាអនុស្សាវរីយ៍សម្រាប់កូនហ្មងហើយអាវ៉ាលីនេះអាវ៉ាលីរបស់កូននេះរបស់ម៉ែអញ្ចឹងខ្ញុំរៀបក៏ដូចតែបងបងផ្សេងផ្សេងដែលគាត់ review ក្នុងវីដេអូដែរតែគ្រាន់ហានេះយើងគ្រាន់តែចង់ review ទុកជាអនុស្សាវរីយ៍មើលទៅថ្ងៃក្រោយពេលកូនធំអីចឹងណាអញ្ចឹងនៅក្នុងនេះគឺពួកខ្ញុំរៀបជាកញ្ចប់ជាកញ្ចប់តែហ្មងចឹងបងបងខ្លះពីច្រើនគឺគាត់ដឹងហើយនៅក្នុងកញ្ចប់ហ្នឹងយើងមានកសែងមានកៅអៅកូនជាមួយនឹងខោទឹកនោមកូនមួយមួយសម្រាប់ឲ្យទៅខាងពេទ្យផឹកឡើងគាត់យកឲ្យអូនទៅងូតទឹកអីចឹងហ៎អញ្ចឹងខ្ញុំដាក់ទៅអឺដូចជាប្រហែលឈុត5ឈុត5កញ្ចប់តែបងបងខ្ញុំដាក់តែសកួរអញ្ចឹងណាហើយនៅក្នុងនេះគឺខ្ញុំដាក់មានក្រដាសសើមមានប្រដាប់គៀច្រាំងដាតមានលេលាបកុំឲ្យរោលប្រដាប់ត្បាល់តិចត្បាល់កន្លែងដែលត្រូវលាបសិតអូនអីហ្នឹងហើយជាមួយនឹងសាប៊ូហើយនឹងចាលាបដូចខ្ញុំអត់ប្រើប្រេងខ្យល់អីទេតែខ្ញុំប្រើនេះជំនួសវិញចឹងខ្ញុំដាក់មកកញ្ចាំចាហើយសម្រាប់ឲ្យម៉ាក់ខ្ញុំគាត់ងាយស្រួលហូរមើលនៅក្នុងហ្នឹងហ្មងអញ្ចឹងណាកុំឲ្យគាត់បាក់ហើយសម្រាប់នៅក្នុងនេះនៅក្នុងនេះអីវ៉ាន់ក៏ច្រើនណាស់គ្រាន់តែគេងនៅពេលតែម៉ានយប់ឯណាប៉ុន្តែអីវ៉ាន់គ្រាន់តែធៀមទៅហ្នឹងខ្យល់និយាយហ្មងអានេះសកួរនៅខាងក្រៅនៅខាងក្រៅហ្នឹងមានប្រភេទកសែងជូតមាត់ហើយជាមួយនឹងខោបកបិទនេះខោបកបិទនេះខ្ញុំប្រើអាហ្នឹងយើងមានសលៃដូចនេះអញ្ចឹងយើងបកទៅដាក់នៅក្នុងខោនេះដោយសារអាអូនគាត់នៅទូអញ្ចឹងគាត់អាសាបត់ជើងញឹកញាប់អញ្ចឹងយើងប្រើអានេះទៅកុំឲ្យខាតអញ្ចឹងណាហើយខោទឹកនោមក៏ខ្ញុំនៅតែប្រើធម្មតាដែរហើយសម្រាប់នៅក្នុងនេះយើងមានជាប្រភេទមួកស្រោមដៃស្រោមជើងអូនយកទៅសកួរប្រភេទនៅក្នុងនេះគឺខ្ញុំយកទៅសកួរទាំងអស់ដូចនេះអាវលេវដូក៏យើងសកួរអៀមបិទគូតក៏យើងសកួរដែរអញ្ចឹងខ្ញុំច្រកមកថងមកថងចេះហ្មងអញ្ចឹងម៉ាក់គាត់ចង់ម៉ាក់ខ្ញុំគាត់ចង់ពាក់ឲ្យអូនម៉ូតមួយណាអីអាហ្នឹងគាត់ងាយស្រួលហូបហ្មងហើយសម្រាប់ថងធំធំនេះគឺមានកសែងកសែងនេះយើងប្រើជាប្រភេទភួយក៏បានប្រើជាកសែងរុំក៏បានតែអានេះវារៀងក្រាស់ក្រាស់អញ្ចឹងណាអាហ្នឹងខ្ញុំយកតែ3ដោយសារនៅក្នុងអាកញ្ចប់ដែលមួយថ្ងៃមួយថ្ងៃ យើងឲ្យទៅខាងពេទ្យហ្នឹងគឺខ្ញុំមានដាក់សកួរក្នុងមួយកញ្ចប់មួយមួយកញ្ចប់មួយឯងអញ្ចឹងអានេះគឺតែខ្ញុំយកទៅសកួរសម្រាប់អូននេះតោះឥឡូវចូលដល់វគ្គម៉ាក់ម៉ាក់ឯណាអញ្ចឹងគឺនៅក្នុងនេះគឺមានលាយអវ៉ាន់របស់កូនខ្លះគេចង់ចូលកាមេរ៉ាអញ្ចឹងនៅក្នុងនេះមានលាយអវ៉ាន់របស់កូនខ្លះហើយជាមួយនឹងអវ៉ាន់របស់ខ្ញុំខ្លះម្ខាងនេះគឺភាគច្រើនគឺសលៃអញ្ចឹងខ្ញុំបើកមួយមួយឲ្យបងបងមើលមកទៅគឺងាយស្រួលខ្លាំងងាយស្រួលមើលហ្មងអានេះគឺប្រភេទអាវខាងក្នុងសម្រាប់បងបងដែលគាត់សម្រាប់អូនហើយអញ្ចឹងប្រភេទហ្នឹងអាចដោះសម្រាប់បំបៅអញ្ចឹងកម្រងរបស់ខ្ញុំហ្មងគឺបំបៅបំបៅអូនផ្ទាល់អត់អត់ឲ្យអូនញ៉ាំទឹកដោះគោឯងកម្រងរបស់ខ្ញុំអញ្ចឹងតែយើងមើលតាមស្ថានភាពជាក់ស្ដែងនៅថ្ងៃហ្នឹងថាយើងមានទឹកដោះឲ្យគាត់អត់អញ្ចឹងអញ្ចឹងខ្ញុំយកអានេះទៅសកួរ2ថង់ច្រត់ទឹកដោះម៉ាស៊ីនបូមទឹកដោះខ្ញុំទិញមកមួយគូហើយជាមួយនឹងអានេះសរោមប្រៃក៏ប៉ុន្តែខ្ញុំយកទៅសកួរសកួរឯងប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 ងខ្លះគាត់ចង់សកួរក៏បានមិនចង់ក៏បាន យើងនៅពេលតែមួយថ្ងៃទេអញ្ចឹងយើងគ្រាន់តែយកទៅសកួរដែលថាណាគេចាំបាច់សម្រាប់យើងខ្លួនឯងអញ្ចឹងណាហើយនេះខោទឹកនោមមកអូន ខោទឹកនោមសម្រាប់ brand ណាបងបងឆ្លាញ់ brand ណាបងបងអាចទិញ brand ហ្នឹងទៅព្រោះដោយសារខោទឹកនោមបើក៏ខ្ញុំអត់ទិញស្តុកទុកច្រើនដែរខ្ញុំមើលតាមថ្ងៃជាក់ស្ដែងថាអាអូនគាត់ប្រើត្រូវអត់គាត់រោលអត់ឬក៏អីអត់យើងអាចត្រូវដូរខោទឹកនោមអញ្ចឹងខ្ញុំទិញមកហ្នឹងតែ2ដុំឯងព្រោះមួយដុំវាមាន70ខោឯង newborn អញ្ចឹងខ្ញុំទិញមកសកួតដែរហ ហើយសម្រាប់ប្រភេទនេះដែលខ្ញុំប្រាប់បងបងជាប្រភេទខោបបិទដល់បងបងអញ្ចឹងខ្ញុំ recommend ជូនបងបងមែនតើព្រោះអូនពេលកើតមកដំបូងគឺគាត់នោមហើយគាត់បត់ជើងញឹកញាប់មែនតើអញ្ចឹងយើងប្រើនេះអត់ចុះទេហើយតម្លៃធូរថ្លៃទៀតមកមកមកដុំវាតែប្រហែលម៉ឺនហ្នឹងអញ្ចឹងបងបងអាចប្រើនេះសកួរជំនួសជាមួយនឹងខោទឹកនោមស្លៀកបានអញ្ចឹងណាហើយសម្រាប់អានេះក្រដាសកសែងអាក្រដាសក្រដាសជូតហើយជាមួយនឹងកំរាក្រាក្រាអាអូននៅខាងក្រោមពេលដែលយើងផ្លាស់កតូបអីហ្នឹងអាហ្នឹងបងបងអាចយកទៅម្ដុំម្ដុំទៅបានទេព្រោះយើងនៅគេងពេទ្យបានប្រហែលថ្ងៃហ្នឹងចឹងបងបងយកទៅតាម៉ានទៅបានទេហើយសម្រាប់អានេះបោះម៉ាក់ម៉ាក់ផ្ទាល់ហ្មងខ្ញុំ order មកខ្លួនឯងខ្ញុំអត់ទិញនៅនេះទេប៉ុន្តែនៅនេះមាន page បងបងខ្លះក៏គាត់មានលក់ដែរអានេះខ្ញុំ order មកខ្លួនឯងប្រភេទខោកស៊ូដូចបោះអូនដែរអញ្ចឹងយើងស្លូកស្លៀកអញ្ចឹងសម្រាប់បងបងដែលគាត់ទៅសម័យអញ្ចឹងគាត់អាចមានអានេះទៅ4 5កញ្ចប់ទៅសម្រាប់ដោយវះកាត់សម្រាប់ធម្មជាតិអីក៏អានឹងត្រូវចាំបាច់ប្រើដែរព្រោះយើងអត់អាចតន់ពាក់លីអូអីបានអញ្ចឹងណាហើយសម្រាប់មួយកញ្ចប់នេះខោដែរពីរប្រភេទនេះគឺខុសគ្នាមួយប្រើកស៊ូមួយបកបិទអញ្ចឹងណាអញ្ចឹងបងបងមានពីរនេះគឺល្អនិយាយទៅយើងមានកុំឲ្យយើងខ្វះហ្មងសុខចិត្តថាមានមានកុំឲ្យខ្វះអញ្ចឹងណាអាហ្នឹងបោះម៉ាក់ម៉ាក់ត្រៀមសម្រាប់ខ្ញុំកូនដំបងឯងបងបងខ្ញុំអត់និយាយទៅអីវ៉ាន់ខ្លះខ្ញុំ review ដោយសារខ្ញុំគិតថាវាចាំបាច់សម្រាប់ដែលយើងយកទៅស្គួរនៅពេទ្យអញ្ចឹងទៅខ្ញុំ review ជូនបងបងដែលថ្មីថ្មោងដូចគ្នាអញ្ចឹងយើង share ចែកម្លែកគ្នាអីចឹងណាហើយអានេះគឺដូចបោះអូនដែរតែនេះបោះម៉ាក់ដែលយើងកម្រានៅលើខែពេទ្យអញ្ចឹងខ្ញុំសកួរយកទៅប្រហែលជា6អីទេបងបងព្រោះយើងគេងនៅពេទ្យតិចម៉ោងអានេះខ្ញុំបកអកញ្ចប់វាអញ្ចឹងមួកយើងយកទៅពីរទៅសកួរមួកអត់ចាំបាច់ទិញច្រើនពេកក៏បានដែរដោយសារយើងពាក់ធំតែមកកូនខ្ចីទេហើយកូនខ្ចីឥឡូវអត់មានយូរខែទៀតអ្នកខ្លះកូនខ្ចីតែមួយខែអីគេឈប់ពាក់អីហើយស្រោមជើងសម្រាប់បងបងម៉ាក់ម៉ាក់អីហ្នឹងគឺអាចយកទៅសកួរ5គូអីទៅអានេះខ្ញុំអីវ៉ាន់របស់ខ្ញុំនេះហាខ្ញុំនិយាយផ្ទាល់គឺខ្ញុំ order ពីចិនមកខ្លួនឯងខ្ញុំអត់ទិញនៅខ្មែរទេដោយសារខ្ញុំចាក់ order ពីចិនអញ្ចឹងខ្ញុំទិញពីចិនខ្លួនឯងខ្ញុំ select mode ហ្មងហើយមួយទៀតគឺជាកអាវកអាវឈុតគេងខ្ញុំគេងពេទ្យជាក់ស្ដែងខ្ញុំគេងនៅពេទ្យហ្នឹងគឺខាងពេទ្យគេមានឈុតរ៉ូបឲ្យខ្ញុំហីអញ្ចឹងណាបងបងតែគ្រាន់តែយើងយកទៅសកួរគេលោថាយើងត្រូវចង់ថតរូបថតអីជូតជូតក៏ប៉ានេះឈុតគេងឈុតម៉ាក់ម៉ាក់អីហ្នឹងអានេះក៏ខ្ញុំ order ពីចិនដែរ final អានេះចង់ក្រោយគេហ្មងគឺរ៉ូបដែលយើងទុកពាក់ពេលត្រឡប់មកផ្ទះវិញមួយមួយកូនចឹងអញ្ចឹងយើងមុនចេញពីពេទ្យយើងបានពាក់ថតចេញពីពេទ្យមួយកូនម្ដុំនេះអញ្ចឹងឲ្យបានបើម៉ាក់ម៉ាក់គឺតិចបំផុតហ្មងតិចជាងអូនទៀតដោយសារអត់មានត្រូវប្រើអីប្រាក់អីច្រើនទេនៅពេទ្យអីហ្នឹងអញ្ចឹងអីបានដែលខ្ញុំ review ទៅជូនបងបងគឺមានប៉ុណ្ណឹងហើយអូមួយទៀតបងបងកុំភ្លេចថ្នាំដោះថ្មិញ foam លាងមុខម៉ាក់កាយេអីហ្នឹងអាហ្នឹងខ្ញុំអត់បានខ្ញុំអត់ទាន់រៀបទេតិចទៀតបានខ្ញុំរៀបចឹងណាចឹងបងបងកុំភ្លេចហើយសម្រាប់ប៉ាប៉ាអីគឺដូចគ្នាគ្រាន់ថាប៉ាប៉ាគាត់អាចមកផ្ទះផ្លាស់ប្ដូរកៅអៅបានអីចឹងទៅហើយបាននេះឈុតពុកបើអូនតែខ្ញុំមិនដឹងយកទៅអត់ទេខ្ញុំគ្រាន់ថាថតឲ្យបងបងមើលឈុតពុកបើអូនចឹងយើងមិនដឹងថាយកទៅអត់ព្រោះនៅនោះយើងមានជាប្រភេទខែមានអីអីចឹងយើងអត់ចាំបាច់យកទៅទេហើយ final ចុងក្រោយនេះហ្មងគឺកំប៉ុងដោះគោក៏ពិតកំប៉ុងដោះគោនេះខ្ញុំលាងហើយហីគ្រាន់ខ្ញុំដាក់ទៅក្នុងម្ដុំនឹងចឹងទៅពេលដែលទៅពេទ្យខ្ញុំឲ្យម៉ាក់គាត់លាងសម្អាតម្ដងទៀតសម្រាប់មេរោគម្ដងទៀតចឹងហើយកំប៉ុងដោះគោគឺខ្ញុំមាន3 brand ជូនគាត់ហ្មងអញ្ចឹងគាត់ញ៉ាំគាត់បើកអាណាត្រូវគឺចាំយើងទិញអាហ្នឹងតាមក្រោយទៀតគឺខ្ញុំដាក់ក្នុងកញ្ចប់អញ្ចឹងស្រួលហ្មងសម្រាប់បងអូនហ្មងណាចឹងឲ្យបាទដែលខ្ញុំធៀមទៅសម្រាប់គឺមានតែប៉ុណ្្នឹងទេហើយបើមានខ្វះខាតអីបងបងអាច comment នៅក្នុងវីដេអូរបស់ខ្ញុំបានអញ្ចឹងណាអស់ហើយមានតែប៉ុណ្្នឹងទេbye bye.